ប៉ិនអង្យើងខ្ញុំមកជួបជុំទីនេះណាប្រងទេសនាអងយើងខ្ញុំដើម្បីបំភ្លឺផ្លូវសន្តាទៅឋានសុខធំហេតុនេះសូមព្រះអង្គទ្រង់និមន្តប្រទេសនាផ្លូវណាក៏ប្រសូមទៀនប្រាំតាមលំអានទី1នាងបានចេះទី2នោះនាងបានយល់ទី3កាកសល់ទី4ផ្ដាល់សេចក្ដីសុខទី5រួចកម្មពីពីវេរីពីមុនមកក្តីទុកទាំងក្តីសោកឲ្យរលត់រលីងអងចូលមកទនាចូលស្ដាប់សិលធម៌ទេសនាយៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោរីកិរិយាទូព្រះបង្គំខ្ញុំព្រះអង្គសូមលើកកំបងអញ្ញលីនមស្ការចំពោះព្រះសម្មាសម្ពុទ្ធមួយអលើដោយព្រះសិស្សៈនឹងសូមនមស្ការចំពោះព្រះធម៌ដែលជាមលុបអមតៈនឹងសូមនមស្ការចំពោះព្រះសង្ឃដែលជាទីសក្ការៈបូជាដល់ឧត្តមឧត្តមទូព្រះបង្គំខ្ញុំព្រះអង្គសូមដល់នៅព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃអស់នៅសព្វសកលទាំងពួងនឹងសូមធ្វើនៅសេចក្តីសមានចិត្តរូបអានចំពោះឧបាសកឧបាសិកាទាំងឡាយដែលត្រង់ត្រាប់ស្ដាប់នៅព្រះធម៌នីល្ងាចនេះហើយម្យ៉ាងទៀតក៏សូមនមស្ការចំពោះលោកគ្រូចៅអធិការព្រមទាំងបថេរៈគ្រប់អង្គគួងនៅវត្តនេះហើយសូមនមស្ការចំពោះប្រគុណម្ចាស់ដែលជាកាមរាមាំងគ្រប់តែកាមរាមែថ្ងៃនេះកាមរាមាំងញញពលោកកាន់កាមរាហ្នឹងហើយខ្ញុំកណាមិនគូណាហ៊ានមកអង្គុយលើអាសនៈកពុះជាងប្រគុណម្ចាស់ទេតែដោយឡែកការសំដែងនីបធម៌มันអាចអង្គុយទៀតបានហើយល្ងាចនេះគឺសំដែងនីតាមវេននៃញាតិញោមមានន័យថាវេនទី1ហ្នឹងគឺទេសតាមសភៅអនុសតិ10
ណាបើយើងគិតតើគិតថាវានៃនៃថាវា10ទឹកទៅហើយ10ថ្ងៃ10វេនគឺសំដែងអំពីតាមណាសភុអនុសតិ10ដែលរៀបរៀងទៅដោយប្រគុណម្ចាស់ព្រំមៈសវណ្ណនៃញាតិញោមព្រំសវណ្ណប្រគុណម្ចាស់ដែលនៅខាងក្រោយក្រែទេសហ្នឹងអីប្រគុណម្ចាស់ហ្នឹងក៏រៀបរៀងសភុហ្នឹងឲ្យលោកទេសនាតាមហ្នឹងដែលឡែកនាវេនរបស់ខ្ញុំកណាអាត្មានឹងគឺចាប់បានអំពីឧបសមានុសតិណាឧបសមានុសតិឯងញាតិញោមហើយចឹងសួរញាតិញោមថាស្ដាប់ធម៌នឹងស្ដាប់ធម៌ប្រមាណម៉ោងប្រមាណនាទីអីដែរញោមអើយញាតិញោមទោះតែស្ដាប់ធម៌នឹងចង់បានធម៌យូរក៏ចង់បានធម៌ខ្លីញ៉េអេខ្ញុំស្ដាប់យូរពេកអាត្មានឹងធម៌មកថឹកថ្មីភ័យញូញូឡើងលើក្រែទេសនាងល្អក្រែជើង4មកក្រែជើង1ឌូលបាត់ហ្នឹងហើយអំពីពុទ្ធានុសតិប្រគុណម្ចាស់គ្រប់អង្គគឺសំដែងអំពីពុទ្ធានុសតិសំដែងអំពីធម្មានុសតិអង្គខ្លះសំដែងអំពីសីលានុសតិណាចក្ខានុសតិទេវានុសតិអស់ហើយមកដល់អាត្មាគឺឧបសមានុសតិប្រែមកថាសតិរលឹកដឹងជារឿយរឿយនៅក្នុងអារម្មណ៍ណាឲ្យអារម្មណ៍នឹងចាណាគឺអារម្មណ៍នឹងនៅទីស្ងាត់ញាតិញោមនៅទីស្ងាត់ទៅណាគឺអារម្មណ៍នឹងបដោតទៅដល់គឺព្រះនិព្វានមុននឹងសំដែងគឺអាត្មាចង់សំដែងអំពីការសង្រួមនៅឥន្ទ្រីទាំង6របស់យើងណាញាតិញោមញាតិញោមដឹងថាទ្វាររបស់ញាតិញោមមានប្រមាណណាណាទ្វាររបស់ញាតិញោមនឹងគឺមាន6ដូចជាទ្វាររបស់អាត្មានឹងដែរមានចក្ខុន្ទ្រីយ៉ាងសោតិន្ទ្រីយ៉ាងខៀនិន្ទ្រីយ៉ាងជីវហិន្ទ្រីយ៉ាងមនិន្ទ្រីយ៉ាងអីជាដើមណាមានដូចជាភ្នែកហេតុជាមោះមាត់ពិជាអីហ្នឹងដូចជាទ្វារមួយគឺណាទ្វារភ្នែកណាទ្វារភ្នែកមានន័យថាយើងសង្រួមនៅក្នុងភ្នែករបស់យើងឯងញាតិញោមមានន័យថាបើយើងមិនសង្រួមនៅក្នុងភ្នែករបស់យើងនឹងទេមានន័យថាភ្នែករបស់យើងនឹងវាបដាល់ឲ្យយើងនឹងចិត្តទុកមិនញាតិញោមពេលណាដែលមើលរូបមិនល្អវាគឺចិត្តទុកហើយមើលឃើញមិនល្អណែហើយមានអារូបនឹងមានន័យថាយើងមើលមិនចប់ទេនៅលើលោកនឹងឯងញាតិញោមណាយើងមើលមិនចប់ទេឧបមាថាយើងនៅម្ពិញហ្នឹងយើងឃើញអាគារខ្ពស់ខ្ពស់ល្អល្អស្អាតស្អាតហើយតែយើងដល់ទីយើងទៅដល់សិង្ហបុរីឃើញអាគារប្រទេសគេស្អាតលើសជាងនឹងទៀតឃើញទេទៅដល់ប្រទេសអាមេរិកប្រទេសគេស្អាតជាងនឹងទៀតមានន័យថាភ្នែករបស់យើងនឹងមើលមិនអស់ទេមើលមិនចប់ទេញាតិញោម
ណាអញ្ចឹងបានវិទ្យាសាស្ត្រគេនឹងគេបង្កើតគ្រឿងអេឡិចត្រូនិកដើម្បីបោកបិឆោតនៃភ្នែករបស់យើងនេះឲ្យយើងលង់ណាឲ្យយើងលង់នៅរបស់ទាំងហ្នឹងណាណាអញ្ចឹងទេយើងចំពោះអ្នកដែលមានសតិណាឧបសមានុសតិគឺយើងរលឹករលឹកជារឿយរឿយអំពីថាអារូបហ្នឹងវាគ្រាន់តែជារូបញាតិញោមរូបហ្នឹងវាគ្រាន់តែជារូបទេណាហ្នឹងហើយសិង្ហរូបមួយទៀតគឺសិង្ហរូបនៅក្នុងត្រចៀកញាតិញោមសិង្ហរូបក្នុងត្រចៀកម៉េចមានន័យថាត្រចៀករបស់យើងហ្នឹងគឺស្ដាប់មិនចេះចប់ទេស្ដាប់រាល់ទាំងហីញាតិញោមស្ដាប់រាល់ទាំងថ្ងៃគឺស្ដាប់មិនចេះចប់ទេតតែយើងស្លាប់បានវារំលាយនៃអាធ្វាតិចនឹងចេញអញ្ចឹងយើងគួរណាសិង្រូមនៅក្នុងត្រចៀករបស់យើងហ្នឹងយើងស្ដាប់តែបធរស្ដាប់តែរឿងល្អល្អទាំងហ្នឹងទៅណាហើយដូចជាមានវិធីសាស្ត្រគេយើងហៅថាបច្ចេកវិទ្យាតិចណូរបស់គេហ្នឹងគឺគេបង្កើតនៃបោកនៃត្រចៀករបស់យើងហ្នឹងឲ្យលុងឲ្យវង្វេងញាតិញោមអញ្ចឹងដូចជាក្នុងមួយឆ្នាំមួយឆ្នាំហ្នឹងគឺបាត់គេចេញថ្មីរហូតញាតិញោមណាបាត់ចេញថ្មីហ៎អត់សូវមានបាត់ណាចាស់ចាស់ទេតែបាត់ណាចាស់ចាស់ហ្នឹងគេថាហូសសម័យហ៎អញ្ចឹងទេគេបង្កើតអាបាត់ថ្មីថ្មីអាភ្លេងពីរោះពីរោះហ្នឹងគេបង្កើតដើម្បីអីញាតិញោមញាតិញោមអ្ហ៎អត់ឆ្លើយសោះប្រមាណនេះទេស្នាអត់ឆ្លើយណែគឺគេបង្កើតអាសំឡេងនឹងហ្នឹងដើម្បីបោកតិចរបស់យើងនេះត្រចៀករបស់យើងដើម្បីឲ្យយើងឮទៅព្រោះណាអលយើងនឹងលង់នៅសំឡេងទាំងនឹងបើយើងមិនបានបិទនៅទ្វារត្រចៀករបស់យើងនឹងទេប្រកបជាយើងលង់នៅអំណាចទាំងនឹងហើយណាយើងគិតពិចារណាយើងគិតពិចារណាថាអាលឺនឹងវាគ្រាន់តែជាលឺវាមិនមែនជាសត្វមិនមែនជាបុគ្គលអីទេញាតិញោមណាដូចជាអ្នករាំញាតិញោមញាតិញោមញាតិញោមនៅពេញញាតិញោមដឹងហើយដូចជាអ្នករាំចូលដូចជាណាចូលហាងចូលអីគេណាកន្លែងកំសាន្តរបស់គេគឺមានកន្លែងរាំញាក់ត្រាក់អារម្មណ៍អីហ្នឹងស្មានតែចូលហ្នឹងណាទោះតែកន្លែងគេរាំហ្នឹងពេលណាតែយើងបិទត្រចៀកឲ្យឆឹងណាទោះតែយើងគិតថាមនុស្សនឹងកំពុងធ្វើអីដូចមនុស្សឈឺអញ្ចឹងណាញាតិញោមយើងបិទតែត្រចៀកណាយើងមិនឮសំឡេងអ្វីទាំងអស់យើងថាអូដូចមនុស្សឈឺណាចំណែកព្រះអរិយបុគ្គលគឺលោកគិតអញ្ចឹងលោកយល់ឃើញអញ្ចឹងណាអ្នករាំហ្នឹងគឺកំពុងតែឈឺអ្នកជ្រីងគឺអ្នកហ្នឹងកំពុងតែយំណាអ្នកជ្រីងហ្នឹងដូចយំអញ្ចឹងហើយយើងបឋុជនយើងថាហ្នឹងវាជាសបាយចំណែកព្រះអរិយបុគ្គលលោកពិចារណាគិតថាអាហ្នឹងវាជាអ្នកឈឺនៅក្នុងលោកីយ៍របស់យើងហ្នឹងញាតិញោមណាតែសិយល់ធោះសោះណាហ្នឹងហើយមួយទៀតគឺសិង្រូមនៅណានៅអណ្ដាត
ណានៅដាតហ្នឹងគឺដឹងប្រមាណក្នុងភោជនញាតិញោមណាមានន័យថាដាតរបស់យើងហ្នឹងកុហកកុស្គររសជាតិមិនមានទីបញ្ចប់ដែរញាតិញោមណាមានន័យថាភ្លុកប្រហុកឆ្ងាញ់ប្រហុកតែដល់ដាក់ទឹកគ្រឿងឆ្ងាញ់ទឹកគ្រឿងណាតែដល់ដាក់អាភីសាហាំប៊ឺហ្គឺគេនៅតែឆ្ងាញ់ទៀតហេដាតរបស់យើងនេះមានន័យថាវាឆ្ងាញ់គ្មានទីបញ្ចប់ទេអញ្ចឹងទេបានគេបោកយើងគេបង្កើតជាអាហារនឹងទំនើបទំនើបញាតិញោមណាគេបង្កើតអាហារជាទំនើបទំនើបដើម្បីឲ្យមនុស្សនឹងលងក្នុងអាហារនឹងញាតិញោមណាដូចជាគេបង្កើតឥឡូវគេល្បីក្នុងហាងរបស់គេគឺល្បីស្អីអាត្មាធ្លាប់មើលនេះខ្សែដាគូអូស្ត្រាលីណាគូអូស្ត្រាលីហ្នឹងមានន័យថាតើតអ្នកមានជំទាវជំទាវគឺបានជាគេចូលណាចូលហាងហ្នឹងយើងអ្នកក្រមហៀគ្មានលុយណាចូលញោមគឺចូលដើម្បីអីគឺចូលដើម្បីឲ្យនេះឲ្យរសនេះណាឲ្យជីវហាញាតិញោមណាឲ្យមានន័យថាឲ្យវាឆ្ងាញ់ណាចំណែកបើយើងមិនពិចារណាណាយើងមិនពិចារណាមានន័យថាយើងលងណាលងនឹងរបស់ទាំងហ្នឹងហើយអញ្ចឹងទេបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យដឹងប្រមាណក្នុងភោជនណាភោជនៈហ្នឹងញាតិញោមណាអញ្ចឹងទេដូចជាប្រសងនឹងលោកឲ្យពិចារណាក្នុងបច្ចវេគណៈអំពីមុននឹងឆានចង្ហាន់បណ្ឌបាទហ្នឹងណាថានេះវាជារបស់បដិគោលហើយកុំស៊ូលោកញាតិញោមតិចស៊ូលោកអតិគុណខ្ញុំកណែមកប្រគេនទឹកគ្រឿងតិគុណតិគុណឆ្ងាញ់អត់ស៊ូអញ្ចឹងនឹងលោកឆ្លើយតែម៉េចញោមលោកឆ្លើយតែឆ្ងាញ់ទៅទៅបើមិនឆ្លើយទេញាតិញោមប្រកាសជាអន់ចិត្តហើយអញ្ចឹងបាច់ស៊ូលោកទេតែញោមឯងភ្លុកតែឆ្ងាញ់លោកឆ្ងាញ់ណែញាតិញោមណាតែយល់គឺសំខាន់គឺយើងបិទទ្វារបិទទ្វារទាំង6របស់យើងហ្នឹងណាយើងបិទទ្វារបើយើងបិទមិនជាប់យើងគាត់តែដឹងទៅញាតិញោមឲ្យសតិយើងដឹងហ្នឹងមានន័យអាភ្នែកដែលយើងចោលទៅឃើញរូបហ្នឹងយើងឃើញទេគ្រាន់តែយើងដឹងនៅសតិថាអូអានឹងវាគ្រាន់តែជារូបសំឡេងប៉ះនៅតិចថាអានឹងគ្រាន់តែដឹងនៃសំឡេងណែហោមួយទៀតអារូបប៉ះនៅអណ្ដាតអារស់នឹងប៉ះនៅអណ្ដាតហ្នឹងមានន័យថាយើងដឹងថាអានឹងគ្រាន់តែជារស់ទេណែញាតិញោមបានទេញោមតទៅទៀតអត់ហ៎ដឹងទៅយល់សោះញាតិញោមស្ដាប់ធម៌ប្រធុជនយើងនឹងគឺមានអារម្មណ៍ល្វើល្វាយអញ្ចឹងសំបីជាអាត្មានឹងក៏មានអារម្មណ៍ល្វើល្វាយដែរញាតិញោមណាអារម្មណ៍ល្វើល្វាយដែរហើយប្រធុជនយើងនឹងគឺលោកយៈបញ្ញាមិនមែនដូចជាលោកកតរៈទេសំដែងពធហ្នឹងវាតាមសភៅតាមការចេះដឹងតិចតួចវាមានលើសមានខ្វះអញ្ចឹងឯងញាតិញោមនឹងឥឡូវសំដែងប៉ុណ្្នឹងសិនមកដល់រឿងបន់ខ្ញុំបិណ្ឌណែបន់ខ្ញុំបិណ្ឌហ្នឹងអង្គណាមិនតន់ហ៊ានបកស្រាយហ៊ាននិយាយឯងឥឡូវស្មាតសួរញាតិញោមហ្មងញាតិញោមកាន់សាសនាយូរអីឯងញោមកាន់សាសនាយូរនៅកាន់តាំងពីក្មេងហេតុសួរថាញាតិញោមអាបន់ខ្ញុំបិណ្ឌហ្នឹងញាតិញោមកើតមកឃើញអញ្ចឹងហ្មងឯងញោម
នឹងកាត់មកឃើញអញ្ចឹងហ្មងហើយញោមធ្វើតាមដូនតាមែនហ្នឹងហើយមានដឹងអត់ថាហេតុអីបាននិយាយគេធ្វើបន់ប្រជុំបន់ញោមមានដឹងហ៎ណែដឹងហ្នឹងហើយណែធ្វើតាមដូនតាអ្នកខ្លះធ្វើតាមដូនតាជារឿយរឿយមកអញ្ចឹងតាមពិតនៅអត្តន័យនេះបន់ប្រជុំបន់នេះញោមវាជាបង្ហាញឲ្យប្រទេសជាតិមួយដូចគូជាសាសនាមួយណែថាជនជាតិនឹងមានដើមកំណើតមានវប្បធម៌មានសាសនាប្រចាំប្រទេសរបស់គេញាតិញោមអើញាតិញោមអាដូចជាប្រទេសវៀតណាមហៅយូននេះនឹងគឺគេមានវប្បធម៌របស់គេដែរណែដូចជាមានសែនក្បាក់ទឹកឆេងមេងអីហ្នឹងដូចចិននេះហ្នឹងគឺគេមានវប្បធម៌របស់គេដែរចំណែកខ្មែរយើងគឺត្រូវតែមានវប្បធម៌មានទំនៀមទម្លាប់របស់ខ្មែរយើងដែរអញ្ចឹងទេបានបុរាណអាចារ្យរបស់ខ្មែរយើងហ្នឹងលោកបង្កើតបុណ្យនៃភ្ជុំបិណ្ឌនឹងឡើងដើម្បីអីដើម្បីបង្ហាញថាអាហ្នឹងវាជារបស់ខ្មែរណែប៉ុន្តែបុណ្យភ្ជុំបិណ្ឌហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអនុញ្ញាតដូចក៏ព្រះអង្គមិនពុទ្ធានុញ្ញាតអីទេណែព្រះអង្គបានឲ្យធ្វើឲ្យគុំព្រះអង្គបានហាមដែរញាតិញោមមានហេតុថាវាអត់នៅក្នុងបិដកវាអត់នៅក្នុងគម្ពីអីក្នុងពុទ្ធសាសនាឯងណែអត់មានទេញាតិញោមណែដូចជាកឋិនដូចជាធ្វើឧបោសថកម្មសីមាកម្មអាហ្នឹងទើបព្រះអង្គអនុញ្ញាតគូព្រះអង្គបញ្ញត្តិឲ្យធ្វើណែចំណែកបុណ្យភ្ជុំមិនអត់ទេគឺបូរាណាចារ្យរបស់យើងបង្កើតឡើងគឺថាបង្កើតឡើងអញ្ចឹងខុសអត់ថាមិនខុសទេគឺលោកបង្កើតឡើងមែនក៏ប៉ុន្តែលោកអុសទាញរបស់ទីនឹងឲ្យចូលមកជាសាសនាញាតិញោមមានន័យថាគេទាញអាភ្ជុំបិណ្ឌហ្នឹងជាប្រពៃណីហ្នឹងឲ្យចូលមកជាសាសនាមានន័យថាបុណ្យភ្ជុំបិណ្ឌហ្នឹងគឺញាតិញោមហ្នឹងមកវត្តមកនមស្ការមកសុំសិលមកស្ដាប់ព្រះធម៌ទេសនានឹងមានមិនជាសាសនាសិទ្ធិសាសនាឯងណាក៏ប៉ុន្តែទំនៀមទម្លាប់របស់បុរាណាចារ្យរបស់យើងគោមិនបោះបង់ចោលដែរដូចមានការបោះបាយបិណ្ឌដូចមានការពូនភ្នំខ្សាច់អីហ្នឹងមានន័យថាហ្នឹងឯងវាជាហៅថាទំនៀមទម្លាប់ណែប៉ុន្តែរឿងដូចជារបបាទដូចជាមកឲ្យស្ដាប់ព្រះធម៌នមស្ការហ្នឹងជាសាសនាញាតិញោមយើងតែយល់អញ្ចឹងណាគេហៅថាសាសនវិធីណាញាតិញោមហើយយើងគិតដែរញាតិញោមយើងគិតថាបន់ជុំបិណ្ឌនឹងអ្នកខ្លះទៀតនឹងគរិគុណណេះរិគុណមកដល់សាសនាយើងនឹងមានណាគេទេមានតែអ្នកខ្មែរដូចគ្នានឹងគឺគាត់នឹងមិនតាន់ធ្វើអ្វីបានជាដុំកភូនទេគាត់ចង់តែបំបត្តិទៅវិញណេះគាត់ចង់តែបំបត្តិទៅវិញឯងនិយាយអញ្ចឹងទៅឡាយទៅជាងកាគេមើលតាមអ៊ីនធឺណិតតាមអីហ្នឹងគេមើលគាត់មើលហ៎ហើយគាត់មើលគាត់គិតពិចារណាផងណាឲ្យគាត់ពិចារណាទាំងអស់គ្នាយើងមិនតាន់ធ្វើអ្វីបានទេ
ដូនតារបស់យើងបង្កើតឲ្យយើងហើយចូលយើងថែរក្សារបស់ទាំងនឹងឲ្យគួងវងសិនទៅយើងមិនតាន់ធ្វើអ្វីបានជាដុំកភូនយើងចង់ថាបំបត្តិដូនតាហ្មងអ្នកខ្លាំងគេថាអូជនជាតិខ្មែរហ្នឹងក៏ខ្មែរហ្នឹងដល់សុំទានគេខ្មែរទៅធ្វើពលករនៅប្រទេសខ្មែរប្រទេសក្រេប្រទេសម៉ាឡេប្រទេសអាល្លឺម៉ង់បង់ក្លាដេសឯណាមកកោកចុះហេតុអីខ្មែរនេះយកចង្ហាន់យកបាយទៅបោះបាយបិណ្ឌអត់ប្រយោជន៍យកមកប្រគេនលោកអស់15ថ្ងៃកន្លះខែយកបាយឲ្យមកពេញវត្តចុះហេតុអីមិនយកអាបាយទាំងនោះទៅឲ្យអ្នកសុំទានអ្នកក្រអ្នកខ្សត់ផងនេះគាត់រិះគន់ពុទ្ធសាសនាអញ្ចឹងណាណាញាតិញោមយល់ដូចគេដែរអត់ណាញាតិញោមយល់ដូចគេហ៎ណាឥឡូវប្រហែលជាអ្នកខ្លះកំពុងតែមើលតាមអ៊ីនធឺណិតហ្នឹងអញ្ចឹងអាត្មាសុំជម្រាបប្រាប់ទៅដល់អ្នកទាំងឡាយដែលកំពុងតែវាយតម្លៃមកលើពុទ្ធសាសនាថាពាក្យថាបុណ្យនៃភ្ជុំបិណ្ឌហ្នឹងញាតិញោមមានន័យថាអ្នកមានខ្លះហ្នឹងគាត់រិះបើគាត់រិះគាត់មិនហ៊ានចំណាយអ្វីទេទៅដល់ភ្ជុំបិណ្ឌនេះគាត់ហ៊ានចំណាយគាត់ហ៊ានចំណាយហ្មងឧបមាថាគាត់មកវត្តអញ្ចឹងគាត់ឃើញក្មេងៗក្រីក្រអញ្ចឹងយាមស្បែកជើងគាត់អីទេគាត់ឲ្យលុយ2000ទេឃើញទេឃើញគាត់ហ៊ានចំណាយហ៎អ្នកខ្លះហ្នឹងអ្នកមានហ្នឹងគឺគាត់យកអាបច្ច័យលុយកាក់របស់គាត់ហ្នឹងគាត់ទៅទិញរបស់របរណាដូចជាតិកិតតិគុណអីហ្នឹងគឺយករបស់ហ្នឹងទៅស្លហេអារបស់ហ្នឹងណាគេលក់គឺជនជាតិខ្មែរទាំងហ្នឹងហើយដែលហៅថាគាត់បានជួយអ្នកក្រខ្លះនោះណាហើយបុណ្យនៃភ្ជុំបិណ្ឌនេះញាតិញោមវាជាតាំងពីដូនតារបស់យើងមកម្លេះបើយើងចង់បំបត្តិយើងឲ្យវាសាបសូន្យមានន័យថាសាសនាទំនៀមទម្លាប់ប្រពៃណីរបស់យើងនឹងគឺបានវារលំទៅហើយណាព្រោះអាទំនៀមទម្លាប់ឬគួរជាប្រពៃណីនឹងហើយវាជាតំណាងឲ្យប្រទេសជាតិណាពេលណាដែលយើងបាត់ទាំងនឹងចប់ហើយអញ្ចឹងទេយើងគូគិតពិចារណាញាតិញោមយកចង្ហាន់មកប្រគេនវាប្រសងនឹងគឺប្រសងមានឆាននេះទាំងអស់ហើយណាញាតិញោមលោកមានទៅមានកាពះ2 3ណាញាតិញោមមើលគិតមើលអង្គខ្លះនឹងខ្លាំងណាស់5ចានអស់ហើយអាត្មាម៉ៃប្រាប់ថាអញ្ចឹងចុះណាអង្គខ្លះហ្នឹងថា2 3សព្រាហ្នឹងលុបលែងព្រោះចង្ហាន់មកកកគេសួរតែចង្ហាន់ហ្នឹងយកទៅណាគឺយកចែកញាតិញោមជាពុទ្ធបរិស័ទហ្នឹងមកហ្នឹងហើយគោយកចែកក្មេងៗដែលគាត់កំព្រាគាត់អនាថាគាត់សុំទានហ្នឹងគាត់មកវត្តគាត់ហូបទៅនេះឃើញហ៎ប្រសងនឹងមិនយកចង្ហាន់នឹងទៅបោះចោលយកចង្ហាន់នឹងទៅលូកទៅដោយកចង្ហាន់នឹងទៅអីណាយកឲ្យញោមលោកណាអញ្ចឹងយើងគូគិតពិចារណាណែប្រសងហិតយកទៅណាទេញាតិញោមយើងជាជនជាតិខ្មែរយើងត្រូវតែស្រឡាញ់ជាតិស្រឡាញ់សាសនាស្រឡាញ់ប្រជាជនរបស់ខ្លួនយើងបើយើងមិនស្រឡាញ់វាប្រជាជនរបស់យើងទេយើងចាំឲ្យប្រទេសជាតិណាមកស្រឡាញ់ចាំឲ្យប្រទេសជាតិជិតខាងមកស្រឡាញ់ឯង
គឺគេមិនស្រឡាញ់ទេគេស្រឡាញ់តែទឹកដីយើងគេស្រឡាញ់តែព្រៃឈើយើងគេស្រឡាញ់តែទ្រព្យសម្បត្តិរបស់យើងទេញាតិញោមហ្នឹងហើយមានជនជាតិរបស់យើងនឹងត្រូវតែសាមគ្គីគ្នាណាហ្នឹងទី1អីរឿងខ្ញុំបិណ្ឌអាថ្មចឹងសួរតែញាតិញោមមានប្រែតមកហើយញាតិញោមខ្ញុំអាខ្ញុំបិណ្ឌមានប្រែតមកអត់មិនដែលឃើញទេអាថ្មក៏មិនដែលឃើញទេណាមិនដែលឃើញដូចអាគ្នាហ្នឹងណាបើសិនជាប្រែតមកមែនណាញាតិញោមទៅស្ទះសារាចរយ៉ាងណាទេនៅពេញខ្ញុំស្ដេចជាងគេចិត្តច្បាមអំពើនឹងមកមនុស្សគាត់ឲ្យប៉ុណ្ណឹងស្ទះសារាចរមកប្រែតមកទៀតតាមពិតអារឿងប្រែតមកមកនេះញាតិញោមវាមិនបញ្ជាក់ច្បាស់ថានៅក្នុងគម្ពីរណាទេណែមិនប្រកាសទេក៏ប៉ុន្តែបេតនវត្ថុលោកសំដែងថាពួកអតិសមានកាយគឺនៅចិត្តចិត្តយើងនឹងឯងគឺនៅចិត្តចិត្តយើងនឹងណានៅចិត្តចិត្តយើងនឹងឯងតែយើងមើលទៅដល់មੰងចក្ខុមើលឃើញទេណាមើលឃើញទេណាតតែនឹងមាននៅទិបចក្ខុបានមើលឃើញណាហើយមានប្រែតនឹងជាច្រើនលោកសំដែងថានៅជាមួយយើងរាល់ថ្ងៃនឹងអ្នកខ្លះនឹងឆ្ងល់បើសិនជាប្រែតនឹងនៅជាមួយយើងចុះម៉ូតូគេជិះរាល់ថ្ងៃគេយីបុកប្រែតបុកអីងាប់ហើយញាតិញោមឯងប្រែតនឹងវាមិនមែនជាមនុស្សវាគឺជាអមនុស្សមនុស្សនឹងមិនអាចទៅធ្វើអ្វីប្រែតបានទេណាមិនអាចទៅធ្វើអ្វីប្រែតបានទេហើយក្នុងការសំដែងនេះប្រែតនឹងវាមានប្រែតជាច្រើនញាតិញោមប្រែតខ្លះម៉ែកូនណាញាតិញោមណាម៉ែកូនណាទៅដើររកនៃរបស់របរនៃបរិភោគដើរដើរទៅក៏មានផ្លូវចូលវត្តណាដល់ផ្លូវចូលវត្តហ្នឹងម៉ែហ្នឹងគូប្រែតហ្នឹងគឺចូលចូលទៅកំពុងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងពធរប្រែតហ្នឹងគូស្ដាប់ស្ដាប់ពធរអញ្ចឹងដែរហើយកូនប្រែតហ្នឹងប្រាប់ថាម៉ែម៉ែខ្ញុំឃ្លានណាម៉ែប្រែតជាម៉ែថាកូនកុំមាត់ទុកឲ្យម៉ែស្ដាប់ធរកូនប្រែតនៅតែហៅទីប្រែតហ្នឹងនៅអង្គុយស្ដាប់ស្ដាប់ទៅព្រះអង្គរំអោនពធម៌របស់ព្រះអង្គហ្នឹងគឺឲ្យប្រែតហ្នឹងស្ដាប់បានគឺប្រែតហ្នឹងស្ដាប់ហើយគឺបានសម្រេចពធម៌ញាតិញោមណាបានសម្រេចពធម៌នៅនោះជាប្រែតហ្នឹងចូលយើងទ្រាំជាមនុស្សហើយញាតិញោមយើងមានធម៌សញ្ញាយើងមានសភុធម៌យើងមានធម៌ស្ដាប់ហើយហេតុអីយើងមិនរៀនយើងមិនស្ដាប់ណាញាតិញោមនឹងក្នុងកម្ពីណាហើយប្រែតនឹងនៅជាមួយយើងរាល់ថ្ងៃក៏ប៉ុន្តែយើងមិនឃើញដូនតាយើងថាប្រែតមកប្រែតមកអាហ្នឹងគ្រាន់តែជាបន្លាចរបស់យើងហ្នឹងហើយយើងហ្នឹងលក្ខណៈថារើបនរើទៀនកំអមួយឆ្នាំទួមួយឆ្នាំនឹងគិតតែសារាគិតតែលបែងពាលាមិនដឹងវត្តមិនដឹងអារាមទៅទៅលោកបកើតអញ្ចឹងទៅហ្នឹងហើយហើយមួយទៀតគឺអាត្មាចង់បញ្ជាក់អំពីនេះពូនភ្នំខ្សាច់ឬក៏ជាការរាប់បាត
ហេតុអីបានជាគេពូនភ្នំខ្សាច់ការរាប់បាតអីអញ្ចឹងណាញាតិញោមណាអ្នកខ្លះហ្នឹងថាពូនភ្នំខ្សាច់ហ្នឹងរបដោះកម្មពៀកម្មវិរិយអីតាមពិតវាមិនមែនទេញាតិញោមណាមែនទេឧបមាតែយើងទៅសម្លាប់គេយើងទៅកេងប្រវាញ់គេយើងមកពូនភ្នំខ្សាច់យើងរបដោះកម្មពៀមានន័យថាវាអយុត្តិធម៌ពេកញាតិញោមឧបមាតែគេសម្លាប់ញាតិញោមគឺសម្លាប់ជីវិតញាតិញោមឲ្យគេទៅពូនភ្នំខ្សាច់អូយឲ្យរំដោះកម្មពៀខ្ញុំទៅបែរឲ្យខ្ញុំជាប់គុំបែរឲ្យខ្ញុំបាបកម្មនេះសួរញាតិញោមសុខចិត្តអត់សុខចិត្តទេប្រកាសញាតិញោមមកសុខចិត្តទេយ៉ាងណាមិញច្បាប់នៅក្នុងពុទ្ធសាសនាគឺព្រះអង្គមិនសំដែងដែរថាពូនភ្នំខ្សាច់របស់កម្មពៀនឹងអត់ទេគឺសត្វលោកប្រព្រឹត្តកម្មតាមកម្មកម្មនឹងវាបែងចែកបែងចែកសត្វលោកនឹងឲ្យវាតាមរៀងរៀងខ្លួនណាញាតិញោមការនិពន្ធនិភ្នំខ្សាច់នឹងគឺលោកបុរាណាចារ្យរបស់យើងនឹងគឺលោកចង់ចង់ប្រាប់ជនជាតិខ្មែររបស់យើងនឹងចង់ឲ្យនំដីនឹងដាក់វត្តណែដីដាក់វត្តឯងញាតិញោមចង់បានបុណ្យទិញកសាច់ទិញអីម្លានមកចាក់វត្តមកអានឹងបានបុណ្យលែងនិយាយឯងញាតិញោមមិនបានបុណ្យសាពូនភ្លុំខ្សាច់នៅវត្តយកដីវត្តពូននៅវត្តនឹងទេហើយសម័យនេះហើយញាតិញោមមានសំងមានបេតុងមានមានកសាច់មានអីច្រើនណាណែយើងបាច់ទៅពូនបាច់ទៅអីទៀតពោះកាលសម័យពុទ្ធកាលសម័យពីដើមហ្នឹងគឺគេពូនភ្នំកសាច់ហ្នឹងមកពីគេគ្មានសំងគ្មានកសាច់អីគេធ្វើចែកដីឯងគឺគេយកកសាច់ទលេកសាច់ល្អិតល្អិតហ្នឹងគឺគេពូនឲ្យទៅជីចូលាមនីចែកដីចុះសម័យឥឡូវមានចែកដីមានអីមកកកូខហើយយើងបាច់ទៅពូនត្រើយទៀតយើងទៅថ្វាយអង្គមចែកដីហ្នឹងយើងអីហ្នឹងវាបានបុណ្យទៅហើយញាតិញោមណាយើងគិតពិចារណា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 ដោយការបោះបាយបិណ្ឌវិញមិនមែនបោះតាមនៅវត្តទេសំបីអានៅផ្ទះរបស់យើងដាក់បាយឲ្យឆ្កែដាក់បាយឲ្យឆ្មាហូបក៏បានបុណ្យណាញាតិញោមណាព្រោះមិនមែនមានសម្ោចអ្នកខ្លាំងបោះឲ្យសម្ោចស៊ីអីសំប៉ិននៅផ្ទះយើងក៏មានដែរណាយើងឲ្យគាត់ហូបទៅឲ្យវាទីទៅអាហ្នឹងវាបានបន់ដែរអញ្ចឹងទេពធរទេសនាស្មាភិបសំដែងមកប៉ុណ្ណេះសង្ឃឹមថាញាតិញោមនឹងយកជាគតិពិចារណាដើម្បីឲ្យកើតនៅធម្មសញ្ញាកើតនៅពធរជារឹកជារឿយរឿយនៅក្នុងអារម្មណ៍របស់ញាតិញោមអញ្ចឹងទេពធរទេសនាស្មាភិបសំដែងទៅលឹះលុះខ្វះខាតយ៉ាងណាសូមប្រគល់ម្ចាស់ទៅលើទៅដល់ញាតិញោមលោកអមចាគោមេតាខន្តីអភ័យអតុបបើខ្ញុំកណាអាភិបហើយពធទេសនាសូមចាប់តែប៉ុណ្ណេះឯងអេវាំងសាធុសាធុសាធុហតអត្តមង្គេនវន្តេហង្បាតបានសំវរតតមញ្ញពុទ្ធេយោខលិតោទុសោពុទ្ធោអមតតានមេមង្គុតតមង្គេនវន្តេហង្ធម្មញ្ញទុវិធាวารังธรรมเมโยตุสาวธรรมโม
ตุวิโทตะนังสังเคโยตะวิตาโตสาวสังโฆธรรมะตะตังแม่แม่งจึงเกิดในพุทธบริษัทปูจีปทอทิศนาทางมัจจาเวนบานประเมินผมมุยป้อนมรอยเอ้ยนวลือสลาบานประเมินนะนวลกันครบบานผมบูนเมินมาป้อนประมรอยนะไอ้บุกสรุปจังหวัดบานมาพีผมมุยเมินมาป้อนไปรอยยังขนาดสมบูรณ์นับใจบูนใจอยู่ระใจบันบาตินาสนะนังขีเลียนไปเจ้าคุณเจ้าเท่ากับใจนวลมุยประแพรตามโลกเราวันนี้โดยจะได้อันครูให้ทรงประมัยประมูลมหากษัตริย์องค์ตุจุนดอนมาจากเทียนประเทียนดาวเบญจังอ้อได้บานตะกอดนงตีนานาเจมนุติวดาบานตกอย่างนาให้รึงฤทธิ์สัพเพประโยชน์เพียบต่อตัวบานตกในมหากษัตริย์นี้ช่วยรวมดอยรวยพอดจากทุกตัวถึงปวงสมบัติสมราชสมบัติหนึ่งใบคือสมบัติมนุษย์สมบัติเทวดาสมบัติพระนิพพานครุฑครุฑเกลี้ยงกับใบเกลี้ยงเกลี้ยลายโสงะนโมตนีอนิจจาวัตสังขาราอุปัตตวยธรรมิโนอุปัจจวานิรชันตเตสังโวปัสสมาสุขายถาตนเตนโกปาลาวกิโวปัจเจนตโกจรังเอวังจริยจมอนติจายุงปัจเจนเตปអានិនังអ្នកទាំងឡាយទាំងបរិទាំងស្ត្រីនេះចូលបាននៅប្រយាយបាននៅសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូវិជ្ជាយាចាគុណញាតិកាប្រាំពីសន្តានជីដូនជីតាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកលការសូមសុខសាយសានតើឋានផុតទុក្ខយ៉ាងកិញជាកុសលកម្មកតតពំកិរិយាមគ្គមគ្គាយេណវិយមនៈសាតិតិសេសុខតំកតំយេសត្វតាសញ្ញីណោអត្ថយេចសត្វតាអសញ្ញីណោកតំបញ្ញាបលាមៃហំសពេភិកិភវន្តតេយេតំកតំសុវិតិតំទិន្នំបញ្ញាបលាមយេយេចសត្វថតិជាអនន្តតេវិយកន្ធានិវេតិយំសត្វរេលោកំមយេសត្វតាជីវន្តាហារហេតុកាមនុញ្ញភោជនំសត្វលក្ខន្តុមគ្គចេតសាតេសុអនុមោទនី